អ្នកបាច់ឈ្នះបងប្រិយខាងចង្លេងហើយនឹងខ្ញុំជម្រាបសួរបងប្អូនប្រិមិត្តអរគុណបាទស្វាគមន៍បងប្អូនមកកានការប្រកួតបាទដាក់ទុកក្នុងបាបាទនេះគេជួបជាមួយនឹងចន្ទលេងបាទមកទៀតគឺចាំប្រកួតកន្លែងឆ្ងាយទៅគេបងហើយនឹងទៀតនេះបាទជាមួយនឹងចន្ទលេងពីព្រោះកំពូលនេះហើយបើសុំជាឆ្ងាយទៀតគឺចាំលេងប្រកួតឆ្ងាយស្អែកឡទៀតបាទលើស្វីសចេញពីអ៊ីតក្រមវិញបងបាទអ៊ីតបន្ទុកសូនស្មើនេះឥឡូវបន្ទុកសូនស្មើដល់ណាទេចាំតែដល់គូនេះគឺជាឆ្នះប៉ះឆ្នះបងប្អូនជំរុញអ្នកឆ្នះប៉ះបាទស្វីសចេញពីអ៊ីតមកបងបាទពីចាំលេងបងទៅដល់ស៊ីដាច់ចកេះបាត់បាទប៉មនេះល្អប៉មក៏ដៃគូជាមួយចាន់លេងដូចជាស្អិតរមួតបាទថាត្រូវដងត្រូវផ្លែចាប់តបមានសបាជិនទៅពីបាទឥឡូវទៅហើយពីលេងមកស៊ីបំភាទេអាយ៉ាយ៉ាយ៉ាប៉មទៅបានចាន់លេងឲ្យវិញប៉មប៉មទៅលាក់អាស៊ីបំភាទេអូយ៉ាទីដែរចូលសិនពីចាន់លេងបាទល្អបងមកខ្លាំងប៉ះខ្លាំងហើយគូនេះឯពេលក្រោយអត់ដល់ជាត្រូវបានអ៊ីតបងធៀមកក្រោយអត់ស៊ីកងទេទៅណាពីចាន់លេងអាយ៉ាចាន់លេងបញ្ចូលបាទលេងដល់មែនតើមើលគូនេះអ៊ីតទៅក្រោយដល់ស៊ីបាត់ឡោះកដាលស៊ីបាត់មើលអ៊ីតនេះធ្លាប់ប៉ះជាមួយនឹងវៀតណាមតៃនោះបាទធ្លាប់លេងជាមួយតៃវៀតណាមនោះអ៊ីតនេះមិនធម្មតាទេបាទគាត់ល្អបាទកបាជើងបាទសូនបន្ទុកស្មើបាទដូបាទស្វីកបាចេញពីអ៊ីតអូពីចាក់លេងអឺស៊ីបានមកស៊ីបានញាស់បានមុនហើយមកខាងអ៊ីតបាទញាស់បានមុនហើយបាទមួយទល់នឹងសូនមុនបាទជឿខ្ញុំដាក់តាមមើលនៅតែមើលបាទចេញទៅពីទីតោះទៀតទុកបាទចាលេងចាលេងចាក់ក្រោយទីបំភាទេទីថាជួយនេះតម្លាក់មុខមួយបងយកបានអូស៊ីមួយទៀតបានមកស៊ីមួយទៀតបានតម្លាក់មុខអស់2ទល់នឹង0បាទនាំមុខចាលេងតែម្ដងនេះគឺតែឈ្នះប៉ានេះឈ្នះមួយទៀតណាបងប្រាក់លៀនមួយលៀនរៀលនេះចាំទៅមកចាំបាទឲ្យមកគ្រាប់ទៀតយកបានពីលេងចាលេងចាលេងថាចាក់នេះតម្លាក់មុខដូចគ្នាទីបំភាទេទុកពីបងបងចែអត់បងយកលក្ខមុខមួយអាយ៉ាស៊ីមែនគាត់ឡើងលើមួយទៀតចាន់ដេញណាអាយ៉ាអ៊ីតយកបានអឺស៊ីតែម្ដងមកប្របនេះបោះដូរសុបាទថាចាន់លេងបោះទៀតដល់បន្ទុក2-0ណាទេបងឥឡូវទស្សនាបន្តមុនបាទស្វីកក្បាលចេញពីលេងហើយយកបានអ៊ីតអើយបងអាយ៉ាទុកមួយទៀតពីចាន់លេងចាំលេងទៅណាភៀរនឹងក៏កាត់សក់អាយ៉ាស៊ីបាត់ហើយបាទលេងចាំក្បាច់នេះមួយពិន្ទុទល់នឹង2មុនបាទហើយសាប់ទៅយកទីភៀរណាហើយភៀរបងភៀរក៏មកក្រោយអត់ស៊ីផងទេផងក្បាច់ចាំលេងចាំលេងអាចមិនវិញបងតែពេលក្រោយអូយស៊ីតែម្ដងមកប៉ម2ពិន្ទុស្មើអាយ៉ាបាទរំកិលទៅមកគ្រាប់ទៀតមុនបាទឥឡូវស្វីក្បាលចេញទៅលេងតែមកគ្រាប់ទៀតអាយ៉ាចាក់ទៅក្រោយស៊ីតែម្ដងមកគ្រាប់នឹងភៀលឿនមកមកលឿនណាលឿនលឿនទៅមកទៀតមកទៀតអរគុណជាឡានបន្តទៀតមកគ្នានេះជាឡានបន្តទៀតបាទឥឡូវស្វីចេញពីបាអ៊ីតប៉ាត់ក្លេបាដូមួយមកដូជាន់ខ្សែ
ទៅលាក់មុខអោះរុញទៅក្រោយទៅលាក់អភិរលេងបាច់ចំខ្សែបាត់3បន្ទុកទល់នឹង2មុនបាទ3ទល់2ចាន់លេងគាត់ល្អពហុបច្ចេកទេសហ្នឹងមកបាទក្បាលក៏ចេះដកចេះដៃមកខាងក៏ចេះបើឡើយទៅពីលេងមកគ្រាប់ទៀតអឺចំ4បន្ទុកទល់នឹង2បាទទៅពីលេងមកគ្រាប់ទៀតបើយកបានលាក់អត់ស៊ីទេអឺលាក់មុខនៅ5បន្ទុកបាទមកបាទលេងស៊ីមុខហ បាទដូរមុនមកស្វិះក្បាលចេញពី2បន្ទុកទល់នឹង5ចំយកឲ្យបាទកាច់ប្រឡេបាទ3បន្ទុកទល់នឹង5បងប្អូនមកបីជូន5មកគ្នាណា3ជូន5បាទនេះអត់ទេទីចំលេងអូខំលាក់មកលើទីមកគ្នាមកលើទីយើងនិយាយមកនេះបាទលើស្វីពីលេងទៅវិញមុនបាទបានពីភៀកយ៉ាស់អត់ខូចបាទខូចមករອບនេះមួយជូន3មកទៀតមកយើងໃສថាខោនឹងប្រែໃສគូថាហោមបាទនេះក៏ខោណៃគូថាហោមដែរខោផ្សេងចាំគូចាំគូគូអរងាយយើងយកអមែនចូលបានមែនបានបានខែអញមកចិត្តធៀងមកអរអរមកដូចជានេះយកបន្ទុក7មក7ទល់នឹង3សាប់ទេហើយតម្លាក់មុខពូជលេងទៅដល់ហើយអូចូលទៀតទៅទៅទៀតក្លឹបស៊ីបាត់អូយលេងអូមកបាទ
8 ទល់នឹង3គ្រាប់បាទធ្វើការដូរលេងបាទអេតុកជាប់ហ្នឹងបាទតុកជាប់ទេបាទចាន់លេងអត់ដឹងហ្នឹងខ្ញុំដូចជាខាងនេះអេបាទទស្សនាបន្តមកបាទសុវិក្បាលពីអេតបាទយកបានពីលេងអូយលេងតលាក់មុខស៊ីបាត់បាទគាត់ច្បាស់ហ្មងបាទលេងបាទច្បាស់ល្អតែម្ដងបាទមិនថាបាល់ដក់បាទក្បាលជើងនេះដូចជាកំពុងតែឡើងជើងខ្លាំងតែម្ដងមកចាន់លេងអូយស៊ីបាត់ហ្មងបាទពីអ៊ីតអូយគីងគឺមានដល់ទៀតថាតាជាខាងបងរត់បានតែៀបចំនៅព្រះនេះមិនចាំកន្លែងទេថ្មីដល់ទៀតគឺ14គូហើយមិនបានថ្មីហើយគេខាងគូគាត់គាត់មិនបានលេងទេរត់ទៅប្រាំយ៉ាមកវិញអីគឺខែនេះអូភីអូភីក្រោយអត់ចាំលេងទេយ៉ាយ៉ានេះចាំលេងទៅអាយ៉ាយ៉ាអ៊ីតអ៊ីតអ៊ីតទៅលាក់មុខបដោយស៊ីចំលេងមកបាទស៊ីបដោយមើលមកគ្រាប់នេះតែបាទចាច់មកវិញចាំនេះយាយៗៗទីចាំនេះលេងស៊ីមួយទៀតបាទមកបាទល្អដូចផ្កាតែម្ដង9បន្ទុកទល់នឹង3ទៅហើយចាញ់រត់តែឲ្យចាំទៀតមកគ្រាប់ទៀតខ្សែនេះ10បន្ទុកបាត់ហ្នឹងបងមក10ទល់នឹង3គ្រាប់លេងនេះខ្វាច់អូនអាចបក់នេះខ្វាច់ក្បាលខ្វាច់ហ្នឹងមិនមានលេងហើយលេងហើយម៉ាប់ម៉ាប់លេងមួយបន្ទុកបាត់ហ្នឹងមកមួយនេះឯងទៅពីណាមកមួយទៅ3គ្រាប់អត់ទៅទៅ3គ្រាប់នេះឯងទៅពីណាអរបាទបន្ទុក11ខាងចាន់លេងពីចាន់លេងនេះឥឡូវមកដល់ទៀតឯងទុក2បងអឺ12បាត់មួយមក12ហ្នឹងបាទចាន់លេងឡើងមកគ្រាប់ទៀត12ទៅនឹង3គ្រាប់13បាទមកមកអត់
សោះមួយនៅព្រៃខាហ្នឹងឯងដើរគិតកម្មការគិតទៅវាឲ្យតែកំពេញមកឯងដូចខ្លួនកន្លែងមួយនៅព្រៃខាឲ្យគេគួរឃើញទៅបាត់ងោលមួយឃើញទៅទីទីទីមួយកន្លែងមួយព្រៃខាគេនិយាយពីចាននេះបើបន្លាយទៅទូសាឯងទៅពីអូយយ៉ាងម៉េចតែឃើញមកចាប់ទៅចាប់ទៅចាប់14ហ្នឹងពូមកខាងចាន់លេង14ហើយសាច់បាទហើយបាទជ័យជំនះបាននៅខាងចាន់លេងអញ្ចឹងបាទ15ទល់នឹង4គ្រាប់បាទយកឈ្នះខាងអ៊ីត